ៅបញ្ជាក់លក់ឲ្យឈ្មួញខ្ញុំស៊ូទាំងប្លង់ទួនប្លង់រឹងរបស់គេនៅក្នុងផ្ទះគេនៅឡើយទេអញ្ចឹងហើយអស់លោកឯងស្រឡាញ់ស្រឡាញ់សន្តិភាពណាស់ស្រឡាញ់សម្ដេចណាស់ស្រឡាញ់តែមាត់ទេអញ្ចឹងខ្ញុំដូចខ្ញុំបានជម្រាបប្រាប់ចឹងណាហ្នឹងហើយទោះខាងណាក៏ដោយក៏ជាប្រជាពលរដ្ឋក្នុងមូលដ្ឋានយ៉ាងដែរទោះខាងណាក៏ដោយទោះប្រឆាំងក៏ដោយទោះគណៈបកមិនប្រឆាំងក៏ដោយក៏នៅក្នុងមូលដ្ឋានយ៉ាងដែរលោកឯងត្រូវដឹងអត់មានអញ្ញាញ៉ៃទេហើយដល់ម៉ោងនេះលោកមេឃុំហើយនិងលោកមេភូមិហើយនិងលោកជាអ្នកយកដីគេលក់តើលោកឯងសំអាងអីឥឡូវប្រជាពលរដ្ឋបងប្អូនមើលនេះបានទៅដល់កន្លែងខ្ញុំហើយខ្ញុំឲ្យបងប្អូនមើលបងប្អូនមើលគឺស្រាក់ទឹកភ្នែកខ្ញុំក៏ស្រាក់ទឹកភ្នែកដែរឃើញរូបភាពមួយនេះហើយគាត់ធ្វើបានគាត់ធ្វើតែរួចតើគាត់មានបេះដូងជាខ្មែរជាបងប្អូនចាំមើលនេះខ្ញុំឲ្យមើលនេះនេះបងប្អូនមើលរូបភាពបាទនេះឈឺរំរាយលក់ដីដើម្បីយកលុយទៅមើលខ្លួនបងប្អូនឃើញនេះឃើញរូបភាពទេបាទដើម្បីយកលុយទៅមើលខ្លួនបងប្អូនណាគាត់កើតជំងឺមួយយ៉ាងដែលឈ្មោះថាជាតិអាស៊ីតធ្ងន់ធ្ងរ5ឆ្នាំហើយណាអស់លោកណា5ឆ្នាំហើយនេះឈឺនេះដើម្បីលក់ដើម្បីយកលុយមកមើលខ្លួនហើយចូលលោកមេឃុំឯងជាពុកម្ដាយនៅក្នុងមូលដ្ឋានលោកឯងធ្វើចឹងទៅរួចដែរម្ចាស់គេអត់ទាន់បានប្តីមេដៃបកលកម្មសិទ្ធិហើយលោកបានមេដៃប៉ុណ្ណាទៅលក់ឲ្យឈ្មួញខ្ញុំស៊ូហើយអ្នកទិញនេះបងនិយាយចំសំគំនិតគ្នាតែម្ដងអញ្ចឹងខ្ញុំសឹងថាបដូរជីវិតហើយគឺខ្ញុំមិនឲ្យរួចទេបាទការងារមួយនេះខ្ញុំនិយាយមែនយកអត់និយាយលេងទេបាទត្បិតតាមួយរយៈនេះបងប្អូនខ្លះក៏លោកគ្រប់ត្រួតខ្លះក៏មានមិនគ្រប់ត្រូវដោយសារតែគាត់មើលឃើញការយល់ឃើញផ្សេងៗគ្នាប៉ុន្តែរូបភាពមួយនេះលោកមេឃុំមើលឃើញទេបាទហើយលោកឲ្យក្រុមហ៊ុនសិង្ហាយបាទក្រុមហ៊ុនគេទទួលទិញឯងគេមិនដឹងទេគេមានលុយគេទទួលទិញឲ្យតែមានមេដៃគ្រប់គ្រាន់ខ្ញុំមិនមែនកាន់ជើងក្រុមហ៊ុនអីទេក៏ប៉ុន្តែឲ្យលោកឯងមើលឲ្យលោកមេឃុំមើលបាទហើយលោកមេឃុំក៏មិនដោះស្រាយតាណាឲ្យសុំជួបគ្នាឆាប់ឆាប់ហើយអ្នកទិញដីដែលយកលុយគេទៅឲ្យនេះបាទសុំចូលខ្លួនហើយនិយាយពីផលនិយាយពីកុហកនេះនោះនេះនោះបងប្អូនអ្នករូបភាពបាទខ្លួនឯងមានទាំងឡានជិះមានទាំងកន្លែងលក់មីហើផងមានទាំងបស៊ីស្អីណាណាតាមគេលើកឡើងមកខ្ញុំមិនថាដល់លោកឯងមានអីមានទៅប៉ុន្តែដល់ម៉ោងនេះឃើញរូបភាពកំសត់ទេបងប្អូនឈឺហ្នឹងលក់ដីមកមើលជំងឺមកមើលខ្លួនហើយអួតខ្លួនឯងក្រុមរបបសន្តិភាពគេដែរការពារប្រជាប្រពរប៉ុណ្ណឹងបានផងហ្នឹងមើលហើយគ្នាបងប្អូនដល់រូបភាពប៉ុណ្ណឹងចោះមើលត្រង់មកវិញអញ្ចឹងខ្ញុំការងារមីនេះខ្ញុំឲ្យតែបងប្អូនច្បាស់គឺខ្ញុំបដូរជីវិតហើយសម្រាប់ជួយមូលដ្ឋានរបស់យើងប្រជាពលរដ្ឋរបស់យើងសាច់ឈាមរបស់យើងហើយលោកឯងជាពុកជាម្ដាយហើយម្ចាស់គេមិនទាន់មកប្តីមេដៃផងប្លង់រឹងប្លង់ទួនក៏នៅផ្ទះគេដែរហើយលោកឯងមេឃុំមេភូមិហើយនឹងអ្នកយកដីលក់នេះលោកឯងគប់គ្រឹកគ្នារបៀបម៉េចបានយកដីគេទៅលក់បាននេះម៉ាទាំងម្ចាស់គេសម័យមិនដឹងខ្លួននេះអស់លោកដែលកំពុងទស្សនាគិតថារឿងនឹងកំពូលអយុត្តិធម៌ឬមួយក៏ត្រឹមតែយុត្តិធម៌អយុត្តិធម៌ទេខ្ញុំគិតថាកំពូលមិនត្រឹមតែអយុត្តិធម៌ទេបាទហើយខ្ញុំប្រាប់ហើយណាដរាបណាហងសំណាងនៅដកដង្ហើមគឺអត់បានទេបាទហើយខ្ញុំមិនបានលាតត្បាងខ្ញុំថាខ្ញុំរាយការណ៍បានកម្រិតណាទេបាទខ្ញុំលាតត្បាងទៀតហាក់ដូចថាខ្ញុំវាមនុស្សពេកប៉ុន្តែខ្ញុំអត់ហ៊ាននិយាយថាខ្ញុំរាយការណ៍ដល់ណាទេប៉ុន្តែឲ្យលោកចូលខ្លួនប្រោះស្រាយបើមិនបានដោះស្រាយគេសុំយកដីវិញតែប៉ុណ្ណឹងបើមិនឲ្យដីវិញទេគឺសុំផ្ដោតថាវាការគាត់ទៅមើលជំងឺជាជីវិតចុងក្រោយរបស់គាត់មុនគាត់ស្លាប់ណាបងប្អូនឯកសារនៅខ្ញុំទាំងអស់មានទាំងអស់បាទទិញគេហើយកុហកកិច្ចសន្យាព្រមព្រៀងសងលុយមិនសងបាទហើយរឿងច្រើនណាស់បកគោមួយហ្នឹងបាទជួសភ្លៀងច្រើនណាស់ហើយអាជ្ញាធរជាពិសេសអាជ្ញាធរជាពុកម្ដាយមិនបាច់ធ្វើមេឃុំទៀតទេខ្មាស់គេបើអាចទេគឺសុំចុះចេញទៅនិយាយតែប៉ុណ្្នឹងទោះបីយើងថាយើងក្រៅប្រាប់ជាជួនក្រៅណាបើមិនប្រាប់ជាប្រងបានចុះចេញអត់មានទេនិយាយមានហើយស្រាប់ឆ្នោតជាប្រងរបស់ឲ្យតាណាជាប្រងរបស់ឲ្យសុខឆ្នោតកុំអញ្ញាញ៉ៃហើយមិនមែនហងសំងាត់ក្រាប៉ាប្រឆាំងហើយក៏កុំចោតកុំលៀបពណ៌ណាកុំអញ្ញាញ៉ៃសោះ
នេះកិច្ចសន្យាសងលុយសងប្រាក់នេះបងប្អូនខ្ញុំឲ្យបងប្អូនមើលធ្វើការមិនកើតចុះចេញអ្នកដែលចំណេះចេះដឹងអ្នកដែលរលត់ក្រោយគេខ្លាំងខ្លាំងណាស់សញ្ញាបត្រគេមានគេរងចាំតទៅពេលវេលាធ្វើការមិនបានធ្វើផងលោកឯងធ្វើហើយយកដីលក់ចាយគ្នាចាយគុំកាត់ដល់ម្ចាស់គ្នាបន្ទាល់សម័យខ្លួនណាណាពីបងប្អូនឯកសារនៅខ្ញុំមានទាំងអស់កិច្ចសន្យាសងប្រាក់សងអីសងស្អីនឹងមានទាំងអស់បងប្អូននេះប៉ុន្តែគ្រាន់តែកិច្ចសន្យាឲ្យបងប្អូនកុំភ្លេចថា5ឆ្នាំហើយមិនមែនឥឡូវទេបាទ5ឆ្នាំនេះនេះបងប្អូនមើលទៅនេះនេះនេះដែលនេះនេះធុនខុលបាទនេះហើយជាបរិសុទ្ធឆ្នាំហើយខ្ញុំប្រាប់ហើយណាខ្ញុំប្រាប់ហើយប្រាប់ទៀតបាទនេះកិច្ចសន្យាសងប្រាក់5ឆ្នាំហើយបងប្អូនមិនឥឡូវទេបាទនេះស្អីស្អីនេះពាក្យបណ្ដឹងឯហ្នឹងដាក់អស់ហើយទៅដល់រោងឯណាទៅដល់ឃុំឯណាទៅដល់អីអស់ហើយចឹងបានថាអ្នកមានខ្សែគេរស់អ្នកអត់ខ្សែងាប់ប៉ុន្តែសម័យនេះហងសំណាក់នៅរស់អត់មានពឹងពាក់នឹងខ្សែទេពឹងពាក់លើសមត្ថភាពឯលោកឯងខ្សែខាងណាខ្សែទៅខ្ញុំយកតែព័ត៌មានពិតជូនរដ្ឋាភិបាលទេបាទចឹងបានថាមន្ត្រីជាន់ក្រោមប្របាទណានេះលិខិតនេះអញ្ជើញឲ្យលោកស្អីណានេះស្អីណានេះស្អីនេះអខុនធុលនេះនេះនេះចូលខ្លួននេះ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 អភិបាលរងបាទអភិបាលស្រុករងបាទអញ្ជើញមកហាក់ដូចជាគ្មានអីទាល់តែសោះឲ្យធ្វើមន្ត្រីបើអញ្ជើញគេមិនបានមកទេមិនបានចូលរួមទេមិនបានធ្វើមន្ត្រីទេវាអត់សិទ្ធិភាពមកធ្វើសារពុយមានចាំក៏ដល់ហងសំណាងនេះវិញតែមិនតែគេជេរខ្លះក៏ដោយអីក៏ដោយជារឿងធម្មតាទេយើងជាមនុស្សសាធារណៈខ្មែរយើងខ្ញុំមិនចង់និយាយពីចរិតទេតែខ្ញុំនិយាយឲ្យពិតមកតែកុំប្រកាន់ខ្ញុំលើករៀបរាប់គេចោលយើងល្អណាស់ប៉ុន្តែកុំឲ្យល្អជាងគេនឹងចរិតខ្ញុំនិយាយហើយគេចោលយើងមានណាប៉ុន្តែមិនឲ្យមានជាងគេទេដរាបហងសំណាងនៅមានជីវិតនៅមានដង្ហើមទេអស់លោកមិនអាចជួយបានតាមចិត្តទេហើយខ្ញុំមិនបានប្រាប់អស់លោកថាខ្ញុំអាចរៀបការដល់ត្រឹមប៉ុណ្ណាទេខ្ញុំប្រាប់ហើយគេរស់នៅគេមានដង្ហើមដកគេមានគ្រួសារគេគ្នាលក់ដីដើម្បីយកមើលជំងឺបងប្អូនឃើញហើយមិញមិនមែនយកលុយទៅទិញឡានទីឯជីនេះពូលោកឯងទេណាមិនមែនទេគ្នាប្រទៅរងចាំតែថ្ងៃស្លាប់ទៅបងប្អូនខ្ញុំនិយាយអធិស្ឋានពីបងស្រីទៅដល់កន្លែងខ្ញុំមកសួរគាត់ណានេះបងប្អូនមើលនេះចាំមើលបងប្អូនមើលទាំងអស់គ្នាទៅបាទហើយមេឃុំមេភូមិនិងអ្នកពាក់ព័ន្ធកុំអើទៅណានេះបងប្អូនមើលនេះឡើងពីតុកអត់រួយទេបងប្អូនតើគាត់អង្គុយក៏ឡារួយបងប្អូនឃើញអាសោទេឃើញអាសោទេឃើញអាសោទេប៉ុណ្ណឹងបាទមិនដែលមានអាវថ្មីពាក់អង្គេទេបងប្អូនហើយទើបមកដល់ទីស្នាក់ការខ្ញុំមិនមានអាវថ្មីនេះទិញអាវថ្មីមកកប្លែនឹងប្រដីទិញឲ្យណាដើមមិនរួយទេបាទជាតិអាស៊ីតឡើងធន់ខោ5ឆ្នាំហើយដើម្បីរងចាំលុយមកដល់ស្រ័យជីវភាពផ្ទាល់ខ្លួនបងប្អូនឃើញទេដើមមិនរួយទេណាលោកឯងឃើញចឹងលោកឯងសង្វេគាត់ទេឬមួយក៏លោកឯងបានមកកេះពីកេះហ្នឹងភ្លេចអាមេដៃហ្នឹងអស់ឬមួយក៏យ៉ាងម៉េចខ្ញុំមិនចោទទេតែយើជាក់ស្ដែងលោកមេឃុំអត់មាននេះទេណាត្រូវតែចូលខ្លួនលោកមេឃុំមេភូមិមន្ត្រីពាក់ព័ន្ធទាំងអស់ជាពិសេសអ្នកដែលនេះខុនធុលអីគេនេះលោកកុហកគេឡើងវល់ក្បងតែម្ដងខ្ញុំនិយាយអស់ទៅហើយមិនបាច់ស្បត់ថាស្អីស្អីទេគេដឹងថាលោកឯងមាននឹងស្អីមានស្អីគេដឹងទាំងអស់ហ្នឹងខ្ញុំនិយាយឲ្យណាប្រជាពលរដ្ឋទាំងហើយជាអាយុជីវិតរបស់ខ្ញុំជាអាយុជីវិតរបស់រដ្ឋថៃភិបាលត្រូវចាំប្រជាពលរដ្ឋជាអាយុជីវិតបើគ្មានប្រជាពលរដ្ឋរដ្ឋថៃភិបាលឬមើលក៏រដ្ឋមន្ត្រីមិនអាចជាប់ឆ្នោតបាននេះគ្នាគឺរសារប្រជាពលរដ្ឋទាំងឯងហើយមន្ត្រីលើកចុងក្រោមលេងធ្វើចឹងងាប់គេងាប់ឯងហើយពឹងស្អីឥឡូវពឹងស្អីបើគាត់ធ្វើលេងតែធ្វើចឹងតើអស់លោកពឹងស្អីបើដីមកចាស់សម័យខ្លួនមិនបានប្តិតមិនបានអីផងស្រាប់តែមានមេដៃអាម៉េចអាម៉ាចេញមកលក់របៀបម៉េចខ្ញុំឆោបងប្អូនជួយឲ្យយោបល់មើលតើគាត់លក់របៀបម៉េចបងប្អូនហើយសូមចែករំលែកផងដល់សាណិតបងស្រីនេះសៀងហើយជួបគ្នាឆាប់ឆាប់អត់លេងអត់សើចទេខ្ញុំជម្រាបជូនឲ្យត្រង់តែម្ដងខ្ញុំជម្រាបជូនឲ្យត្រង់តបីក្នុងក្លាតសាណាក៏ដោយក៏ខ្ញុំជួយបងស្រីឲ្យបានខ្ញុំជួយបងស្រីឲ្យបានដោយសារអីពឹងផ្អែកលើឯកសារគាត់ឲ្យមានបានប្រដេញមេដៃផងបកលកម្មសិទ្ធិឲ្យគេផងស្រាប់តែ
គេមានប្លង់គេលក់គេប្រែម្ដាយជាមួយមេឃុំមេភូមិមកក៏មេឃុំមេឃុំផ្នែកតាណាផ្នែកអស់លោកឯងតាណាខ្ញុំសួរថាផ្នែកមេភូមិមេឃុំតាណាបានអត់ចេះមើលថាម្ចាស់កម្មសិទ្ធិនឹងពីណាអីពីណានេះទៀងអាកដាដែលមុនត្បូងបងប្អូននិយាយអស់គាត់យកដីហ្នឹងទៅម្ដងហើយអញ្ចឹងកដានៅទៀងមេភូមិមេឃុំមានហើយតើឈ្មោះគ្នាហ្នឹងដល់សារពីមុនគេកក់លុយអញ្ចឹងមិនមានឈ្មោះមិនអត់ក្រាស់ផូតូទៅឲ្យចូលលោកឯងមិនបើកភ្នែកមើលឬមួយក៏វិញជាមួយស្អីផ្សេងហើយត្រូវជាបងប្អូនទៀតមេឃុំទៅជាបងប្អូននិយាយលក់ដីនឹងទៀតឬមួយក៏អាបងប្អូននឹងកញ្ចប់ទូជាងពេកអាបងប្អូនស្គាល់គ្នាព្រឹកល្ងាចវាមិនសូវច្រើនទេអាគេមកនោះផងគេច្រើនតិចតែខ្ញុំអត់និយាយរឿងលុយទេខ្ញុំនិយាយតែរឿងច្រើនបាទពាក្យពន់ខ្ញុំនិយាយនេះគឺអ្នកដែលមានលុយទិញគឺគាត់ទិញហើយគឺតំបន់មកកាសាណូសិង្ហៃគឺគាត់ទិញដីនឹងយកហើយប៉ុន្តែអ្នកដែលលក់នេះម្ចាស់សម័យខ្លួនម្ចាស់សម័យហ្នឹងมันបានប្រៃម្ដាយបកលកម្មសិទ្ធិជូនទេប្លង់រឹងឬក៏ប្លង់ទន់នៅក្នុងហឹបរបស់គាត់ណឡើយទេហើយចូលមេឃុំមេភូមិបានមកពីណាបានប្លង់មកពីណាជាមួយអ្នកឈ្មោះលោកខុនធុលនេះធុលខុននេះបានឯកសារបានប្លង់រឹងមកពីណាបានធ្វើយកទៅលក់យ៉ាងរំភើយឲ្យក្រុមហ៊ុនតាគេទិញគេអភិវឌ្ឍតែប៉ុណ្្នឹងឯងហើយចូលអ្នករងគ្រោះដែលអ្នកដែលសង្ឃឹមថាបានលុយមកមើលជំងឺនេះធ្វើយ៉ាងម៉េចអស់លោកជាមេឃុំមេភូមិអញ្ចឹងបើឯកសារនេះស៊ើបដឹងថាលោកមេភូមិមេឃុំខំខិតជាមួយនឹងណែឈ្មោះលក់ដីឬមួយក៏អ្នកកុកចេហ្នឹងគឺបើសិនជាគាត់មកបានផ្ដោប្លង់រឹងជូនទេឬមួយក៏ប្លង់ទន់ជូនទេណាតំបន់ខ្លះប្លង់ទន់មិនទន់មានប្លង់រឹងអស់លោកឯងចុះចេញពីតំណែងទៅល្អជាងខ្ញុំមិនបញ្ជាទេហើយក៏មិនបង្គាប់ដែរព្រោះឲ្យលោកឯងធ្វើអញ្ចឹងតើប្រជាពលរដ្ឋគ្រប់គ្រងនៅរាជរដ្ឋាភិបាលដែរបានដែរឬយ៉ាងណាខ្មាស់គេណាខ្មាស់គេណាអញ្ចឹងបានខាងក្រៅប្រទេសមួយចំនួនខ្ញុំមិនថាគណៈបកប្រឆាំងណាបកអីក៏ដោយមួយចំនួនគាត់និយាយត្រូវអត់ខុសទេនិយាយត្រូវណាអត់និយាយខុសទេណាហើយគុំថាងហងតំណាងណាបកប្រឆាំងណាអត់ទេខ្ញុំនៅចំណុចណាខ្ញុំដឹងមិនបាច់លៀបពូមិនបាច់កលែងកលំឲ្យខ្ញុំដឹងច្បាស់ណាថាខ្ញុំយ៉ាងម៉េចប៉ុន្តែអ្នកប្រឆាំងមួយចំនួនគាត់និយាយត្រូវណាមើលឥឡូវបងប្អូនគាត់មើលឥឡូវបងប្អូនគាត់មើលប្លង់នៅម្ចាស់សម័យហើយចុះប្លង់ចេញប្លង់យ៉ាងម៉េចហើយប្រដាល់កម្មសិទ្ធិយ៉ាងម៉េចប្រិយមដាយយ៉ាងម៉េចបានមេឃុំមេភូមិសញ្ញាឲ្យទៅរាក់ទៅអ្នកទិញនោះបានទៅម្ចាស់ឈ្មោះឬមួយក៏អ្នកកុកចេហ្នឹងគេធ្វើអាម៉េចខ្ញុំចង់សួរគាត់ប៉ុណ្ណឹងអញ្ចឹងថ្ងៃឆាប់ឆាប់នេះខ្ញុំចង់និយាយថាខ្ញុំទៅដល់ទៅមេឃុំមកសំភាររឿងការងារថាបើម្ចាស់សម័យគេមិនទាន់ប្រែម្ដាយប្រគល់កម្មសិទ្ធិនឹងទៅទេតើអស់លោកយកមេដៃមកយ៉ាងម៉េចហើយធ្វើយ៉ាងម៉េចហើយខ្ញុំសួរគាត់អតិលបានចាំមើលគាត់ឆ្លើយថាយ៉ាងម៉េចបាទហើយកុំថារវល់នៅពេលដែលហងសំណាងចុះទៅធ្វើការសូមមេត្តាកុំនិយាយពាក្យថារវល់អសោះសូមតាមកពេលជាមួយអស់លោកទេហើយបោះលេងតែយ៉ាងហ្នឹងហើយចុះប្រជាពលរដ្ឋផ្សេងផ្សេងគាត់ពឹងអីសង្ឃឹមអីឬមួយក៏អរគុណសន្តិភាពតាមមាត់ទេឬមួយក៏ម៉េចនិយាយចំពេកហ្នឹងហងសំណាងនេះនិយាយចំពេកនេះណាអ្នកខ្លះអរគុណសន្តិភាពតាមមាត់ទេមេភូមិមេឃុំឯងគេបោះឆ្នោតឲ្យទៅហងសំណាងនិយាយអត់ខុសទេណានិយាយគ្នាច្បាស់ឲ្យច្បាស់ហ្នឹងបាទហើយបងប្អូនរងចាំទស្សនាបើខ្ញុំចុចតើងដឹងតែមានរឿងល្អលេងហើយហើយហងសំណាងអ្នកមិនអ្នកលេងទេណានិយាយច្បាស់ជាមួយគ្នាជីវិតបដូរច្រើនហើយតើក្នុងសមរភូមិបដូរច្រើនណាគេដេញបាញ់ផងសម្លៃខ្លួនហងសំណាង3000ដុល្លារសម្រាប់ឲ្យតបាននៅកាចេះគេដេញបាញ់នៅជ័យឃ្លៀងតម្លៃជួកស៊ូគេចពុនមិនបងពុនចូលរត់ក្នុង1គីឡូក្នុង1តោន50មានបងណាដឹកថ្ងៃរាប់រយឡានហើយថ្ងៃមុនហ្នឹងគេដេញបាញ់ទៀតមកជីវិតគេដេញបាញ់ចែកហ្នឹង
អញ្ចឹងវាមិនត្រូវស្ដាប់ឥឡូវដោយសាររនៅជួយប្រជាពលរដ្ឋបន្តទៀតក្រមដំណោះសន្តិភាពមានអ្នកខ្លះក៏ចង្រៃដែរហើយមានអ្នកខ្លះមួយចំនួនតូចចង្រៃហ្មងប៉ុន្តែអ្នកដែលល្អនោះគឺគេល្អល្អអត់ខ្ចោះតែចង្រៃតែមួយចំនួនតូចដូចចឹងចឹងអត់ធំទេនេះនិយាយច្បាស់ជាមួយគ្នាទេហ្មងខ្ញុំពេលខ្លះខានឡើងប្រកួតត្បិតតែខ្ញុំខានឡើងប្រកួតលើសាយវិញមិនមែនប៉ុន្តែសមត្ថភាពផងសណ្ឋាននៅពេញអត់បញ្ហាទេសម្រាប់ការប្រកួតម្ដងម្កាលគឺហងសណ្ឋាននៅពេញបច្ចេកទេសក្នុងការយកឯកសារដើម្បីមកជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋនឹងមន្ត្រីពាក់ព័ន្ធក៏ជំរុញខ្ញុំស៊ូអ្នកច្បាប់អ្នកអីខ្ញុំស៊ូទាំងអស់ទៀតថាតើគាត់យកអារបៀបហ្នឹងគាត់យកទៅធ្វើពីម៉េចខ្ញុំចោះឲ្យបងប្អូនមិនពីកោបងប្អូនមកដឹងថាគាត់យកអាហ្នឹងគាត់យកទៅធ្វើពីម៉េចហើយគាត់បានដឹងអញ្ចឹងស៊ូមេឃុំដូចគ្នាតែស៊ូមេឃុំដូចគ្នាមិនមែនមេឃុំនោះទេដើរស៊ូមេឃុំផ្សេងៗស៊ូថាបើសិនជាប្លង់រឹងនៅគេមកចាស់គេមិនតាមបន្ទុកបកលជូនទេគាត់ទៅប្លន់យកយ៉ាងម៉េចហើយខំខិតជាមួយមេភូមិយ៉ាងម៉េចហើយខំខិតជាមួយឈ្មោះទីអ្នកកុកកែដៃយ៉ាងម៉េចជាចៅផន់យ៉ាងម៉េចដែលបានចេញជាប្លង់រឹងហើយលក់ឲ្យក្រុមហ៊ុនតៃសៃនេះគាត់ចេញក្រុមអធិស្ស្រ័យសំទោសក្រុមហ៊ុនសិង្ហៃហ្នឹងយើងចង់ដឹងប៉ុណ្ណឹងហើយយើងចង់ទៅមើលអាគាត់ធ្វើហ្នឹងគាត់ធ្វើយ៉ាងម៉េចអញ្ចឹងបងប្អូនប្រកាសជាចង់ដឹងដូចហងសំណាងដែរហើយប្រកាសជាចង់ដឹងដូចហងសំណាងដែរហើយតើចង់ដឹងថាតើគាត់ធ្វើយ៉ាងម៉េចបានចេញជាប្លង់រឹងស្របច្បាប់យកទៅលក់ឲ្យក្រុមហ៊ុនអស់សិង្ហហើយនឹងបានយើងចង់ដឹងដូចគ្នាចាំមើលខ្ញុំស៊ើបឲ្យបានដឹងហើយគាត់ធ្វើពីម៉េចដោយសារម្ចាស់គាត់បាញ់មកហើយបាញ់មកអស់លេងហើយខ្លងរឹងនៅទៀះនៅឡើយបងប្អូនឲ្យបងប្អូនមើលទៀតបងកំអាខលខ្ញុំបងខ្ញុំពងឡាយបងខ្ញុំពងអវរបងអជាស្រ័យនេះបងប្អូនមើលទៀតអជាស្រ័យទាំងអស់គ្នានេះបងប្អូននេះ plong រឹងគេនេះមិន plong រឹងគេនឹងមិន plong រឹងគេទួនក្តៅអីក្តៅព្រោះអីដល់សារកន្លែងនោះគឺមិនទាន់ចុះទៅធ្វើបានទេបាទនៅ plong ប៉ណ្ណឹងនេះបោះគេនេះត្រឹមត្រូវបោះគេនេះហើយយ៉ាងម៉េចហើយចង់ដឹងអញ្ចឹងបងប្អូនណាបងប្អូនមិនទាន់ជួបប្រទេសឃើញវីដេអូ live ហាក់ដូចជាកំសាន្តធម្មតាទេប៉ុន្តែប្រសិនបើបងប្អូនមានរឿងនឹងកើតរឿងនឹងទៅលើគ្រួសារបងប្អូននោះឈឺចាប់ណាស់សេអាយះដៃវត្តចោលហើយអញ្ចឹងបងប្អូនមិនកើតរឿងមានបញ្ហាទេគាត់ថានេះមែនជារឿងបាញ់ជារឿងរបស់គេជារឿងធម្មតាដូចយើងអញ្ចឹងឧទាហរណ៍ថាបងប្អូនគ្រោះណាចរាចរណ៍ទួញសោកហើយយើងជិះម៉ូតូទៅឃើញយើងទួញសោកអីមិនមែនជាបងប្អូនយើងមិនបានមិនមែនជាបងប្អូនខ្មែរដូចគ្នាទេប៉ុន្តែអ្នកនោះមិនបានទុកអនុស្សាវរីយ៍ដែលដិតដាមជាមួយគ្នាជារៀងរាល់ថ្ងៃវាតែប៉ុណ្ណឹងប៉ុន្តែខ្មែរដូចគ្នាណែបិចាហ្នឹងអញ្ចឹងនេះខ្មែរដូចគ្នាហើយអញ្ចឹងអីដូចគ្នាហើយអាញាធរទៀតអញ្ចឹងចង់ដឹងអស់លោកមេភូមិមេឃុំនៅខាងណាដែរមើលសិនបាទអរគុណណាស់ជួយគ្នាបងប្អូនមន្ត្រីធ្វើលឹងលឹងដឹកដោះថ្នោតហ្នឹងគឺថាទម្លាក់ចោលទៅមិនបាច់ទុកទេកុំទុកអីបាទកុំទុកអីនោមតែចង្អៀតសាលាឃុំទេខ្ញុំមើលសិនបងប្អូនឈប់ចាំមកផ្លែតភូមិអីឃុំអីភ្លៀងមកទៀតបងប្អូនហើយតោះក្បានខាងជើងស្រុកចន្ទ្រាឃុំសំរោងឬមួយក៏សង្កាត់សំរោងយ៉ាងចោះស្រុកចន្ទ្រាខេត្តស្វាយរៀងភូមិកោះក្បានខាងត្បូងបាទលោកមេភូមិនិងមេឃុំភូមិកោះក្បានខាងត្បូងខាងជើងមេតាត្រីមយើងជួបគ្នាក្នុងពេលឆាប់ៗមិនយូរពេកទេអរគុណណាស់បងប្អូនអញ្ចឹងហងសំណាងសូមលាតដាងប៉ុណ្ណឹងហើយចាំតាមដានតាមេភូមិមេឃុំហ្នឹងគេចេញប្លង់យ៉ាងម៉េចទៅឲ្យឈ្មោះទៅឲ្យអ្នកទិញហ្នឹងគេចេញយ៉ាងម៉េច
ប្រសិនបើជាម្ចាស់កម្មសិទ្ធិគាត់មិនបានផ្ទេរមិនបានប្រគល់ជូនតើគាត់ចេញរបៀបណាគាត់ចេញយ៉ាងម៉េចបងប្អូនប្រកាសជាចង់ដឹងណាស់ហើយខ្ញុំក៏ចង់ដឹងណាស់ណាស់ណាស់ដែរឥឡូវនេះប៉ុណ្ណេះសិនចុះប៉ុន្តែសូមជម្រាបថាមន្ត្រីយើងលុញលុញឲ្យតែចេញទីក្ដីក្ដរថ្នោតមន្ត្រីជាន់ក្រោមមិនថាលោកយ៉ាងម៉េចទេឲ្យតែបែបបែបនេះគឺហងសំណាំងសូមបដូរជាមួយអស់លោកហើយសូមនិយាយឲ្យត្រង់ទៅកាន់គ្នាទៅវិញទៅមកចឹងតែម្ដងហើយរបស់ពិតមិនមែនរបស់គូពីទេហើយលេងអត់សើចបាទចឹងអរគុណណាបងប្អូនណាបាទចឹងខ្ញុំសូមប៉ុណ្ណឹងសិនហើយខ្ញុំនឹងធ្វើការបន្តហើយខ្ញុំនឹងអាប់ដេតព័ត៌មាននេះថាតើលោកមេភូមិលោកមេឃុំនឹងឈ្មោះដែលយកដីគេលក់នោះគាត់ចេញយ៉ាងម៉េចគាត់ចេញប្លង់យ៉ាងម៉េចគាត់ចេញកម្មសិទ្ធិនឹងយ៉ាងម៉េចបងប្អូនប្រកាសជាចង់ដឹងខ្ញុំនិយាយតឹងទ្រូងណាស់មិនដឹងថានិយាយមិនអត់ទៅត្រូវអញ្ចឹងខ្ញុំសូមគោរពនឹងជម្រាបលាប៉ុណ្ណឹងយើងជួបគ្នាក្នុងពេលឆាប់